ាទអនុញ្ញាតជំរាបសួរពុកម៉ែបងប្អូនបាទជួបគ្នាជាថ្មីជាមួយខ្ញុំបាទសុខហេងបាទថ្ងៃនេះបាទនាំយកឡានមួយគ្រឿងបាទមកធ្វើការឡាយចែកជូនពុកម៉ែបងប្អូនដែលកំពុងរកទិញឡានយកទៅប្រើប្រាស់ឬក៏ពុកម៉ែបងប្អូនដែលកំពុងចង់ដឹងពីព័ត៌មានឡានថ្ងៃនេះខ្ញុំបាទមាន Toyota Corolla ស៊េរីឆ្នាំ98បាទដែលមានផ្លាកលេខខ្ពស់តែម្ដងបាទផ្លាកលេខ AC5306បាទពុកម៉ែបងប្អូនបាទផ្លាកលេខខ្ពស់មែនតើបាទសម្រាប់ពុកម៉ែបងប្អូនដែលនិយមការប្រើប្រាស់ជាមួយនឹង Toyota Corolla បាទគុកលេខជាមួយខ្ញុំបាទសុខហេងថ្ងៃនេះខ្ញុំធ្វើការឡាយបង្ហាញចែកជូនពុកម៉ែបងប្អូនដែលបានឃើញឡានមួយគ្រឿងនេះគ្រប់ក្លុកលីតទាំងអស់តែម្ដងបាទពុកដូចពុកម៉ែបងប្អូនបានឃើញហើយជាមួយនឹងផ្លាកលេខខ្ពស់បាទជាមួយនឹងការលេងយ៉ាន់ហើយជាស្រេចដែរបាទសម្បកអីគឺនៅ 80% បាទទឹកថ្នាំអីគឺនៅស្អាតមួយជុំបាទពុកម៉ែបងប្អូនទឹកថ្នាំអីពុកម៉ែបងប្អូនបានឃើញហើយគឺនៅស្អាតមួយជុំតែម្ដងបាទពុកម៉ែបងប្អូនបាទអត់មានទាស់ទេបាទជាមួយនឹងទឹកថ្នាំសាច់ដែកនេះបាទពណ៌ក្រហមបាទជាមួយនឹងស្តុបនេះពណ៌ក្រហមនឹងស៊ីនតែម្ដងបាទមកទៅស្អាតតែម្ដងបាទជាមួយនឹងស្តុបជាមួយនឹងទឹកថ្នាំនេះបាទស្អាតមែនទែនបាទហើយជាមួយនឹងឡានស្អាតឡាននេះសូមជម្រាបជូនទុកម៉ែបងប្អូនថាអត់មានប្រវត្តិបុកប៉ះឬក៏ស្ងោរថ្នាំអីទេបាទទុកម៉ែបងប្អូនគឺទឹកថ្នាំនៅស៊ីន 90% តែម្ដងបាទទុកម៉ែបងប្អូនបាទឡាននេះគឺម្ចាស់ប្រើថែមែនទែនបាទគឺឈ្មោះម្ចាស់ដើមផ្ទាល់តែម្ដងបាទឡាននេះគឺឈ្មោះម្ចាស់ដើមផ្ទាល់តែម្ដងបាទគឺគាត់ប្រើថែមែនទែនបាទឡាននេះបាទអញ្ចឹងហីគឺនៅស្អាតមែនទែនបាទនៅថ្មីបាទរលោងតែម្ដងបាទបាទដុសជូតដុសជូតបាទថ្មីរលោងមែនតែនបាទជាមួយនឹងឡានមួយគ្រឿងនេះបាទពុកម៉ែបងប្អូនបានឃើញហើយអត់មានទាស់ទេបាទឡានគ្រឿងនេះថ្មីមែនតែនបាទយើងមើលសាច់ដែកគប់ក្លុកលៀតបាទសាច់ដែកគឺនៅស៊ីនតែម្ដងបាទពុកម៉ែបងប្អូនហើយជាមួយនឹងឯកសារគឺគ្រប់ណាបាទជាមួយនឹងពន្ធផ្លូវឆ្នាំ2020និងគឺគ្រប់តែម្ដងមកជាមួយនឹងឈៀប2022បាទមញ្ញាសិនបាទហើយជាមួយនឹងទឹកថ្នាំបាទគឺនៅសិនតែម្ដងមកសាច់ដែកនេះគឺមិនទាន់មានប្រវត្តិប៉ះគ្រឹកាឬក៏ដាក់ថ្នាំអីទេបាទពុកម៉ែបងប្អូនគឺនៅថ្មីសិនតែម្ដងអញ្ចឹងខ្ញុំនឹងធ្វើការបង្ហាញផ្នែកខាងប្លុកម៉ាស៊ីនបាទចែកជូនពុកម៉ែបងប្អូនបាទពុកម៉ែបងប្អូនបានឃើញហើយជាមួយនឹងប្លុកម៉ាស៊ីននេះកាន់តែថ្មីទៀតបាទនៅខ្ចីញញតែម្ដងបាទពុកម៉ែបងប្អូនបានឃើញហើយជាមួយនឹងសាច់ធ្នឹមនេះគឺនៅស៊ីនតែម្ដងបាទនេះជាមួយនឹងលេខកូដធ្នឹមនេះគឺនៅទាំងអស់បាទធ្នឹមស៊ីនតែម្ដងបាទឡាននេះគឺមិនមានប្រវត្តិបុកប៉ះសុបីតែបន្តិចណាពុកម៉ែបងប្អូនបាទជាមួយនឹងលេខកូដអីគឺនៅស៊ីនទាំងអស់បាទជាមួយនឹងលេខកូដបាទហើយជាមួយនឹងសាច់ដែកបាទពុកម៉ែបងប្អូនបានឃើញហើយបាទនៅថ្មីមែនតើបាទជាមួយនឹងក្លុកកលៀតកាយអីគឺនៅស៊ីនទាំងអស់បាទពុកម៉ែបងប្អូនបានឃើញហើយបាទជាមួយនឹងកាយស៊ីនអែមមែនតើពិសេសគឺម៉ាស៊ីនស្ងាត់បាទឆេះអត់មានហើយអត់មានលាន់ទេបាទម៉ាស៊ីនស្ងាត់អែមមែនតើបាទអត់មានលឺសំឡេងហើយលាន់អីទេបាទពុកម៉ែបងប្អូនបាទហើយជាមួយនឹងក្លុកកលៀតអីនេះស្អាតគូកន្លែងតែម្ដងបាទជាមួយនឹងក្លុកកលៀតអីគឺអត់មានទាស់ទេបាទថ្មីថ្មីស្អាតមែនតើបាទពុកម៉ែបងប្អូនបានឃើញហើយបាទអីឡានមួយគ្រឿងនេះសូមជម្រាបជូនពុកម៉ែបងប្អូនថាម៉ាស៊ីនរត់ស្រួលបាទប្រអប់លេខរត់ស្រួលបាទម៉ាស៊ីនស្ងាត់កម្លាំងខ្លាំងបាទពុកម៉ែបងប្អូនបាទជាមួយអាគុយអាគុយគឺនៅថ្មីដែរបាទពុកម៉ែបងប្អូនបានគេភ្លើងខ្លាំងតែម្ដងបាទជាមួយនៅអាគុយនៅថ្មីបាទមកចុងទឹកនេះគឺនៅថ្មីដែរបាទចុងទឹកនេះគឺនៅថ្មីតែម្ដងបាទអញ្ចឹងខ្ញុំនឹងធ្វើការបង្ហាញផ្នែកខាងក្នុងបាទចែកជូនពុកម៉ែបងប្អូនបាទអនុញ្ញាតជម្រាបបាទពុកម៉ែបងប្អូនបានឃើញហើយជាមួយនឹងក្លុកកលៀតសាច់ទ្វារខាងក្នុងពណ៌លឿងនេះបាទឡាំប៉ុងជាប់នេះគឺអត់មានបែកទេបាទបាទនៅថ្មីស្អាតតែម្ដងបាទជាមួយនឹងសាច់ជាប់កម្មញីបាទនឹងកន្តាក់វិជាកញ្ចក់អីគឺនៅដំណើរការល្អស្អាតតែម្ដងហើយពិសេសជាមួយនឹងលេខកូដមួយជុំបាទពុកម៉ែបងប្អូនបានឃើញហើយបាទជាមួយនឹងក្លុកកលៀតសាច់ដែកអត់មានពុកច្រេះទេបាទនៅថ្មីអែមមែនតើហើយយើងក៏លេខជាមួយខាងក្នុងបាទជាមួយនឹងសាច់ជ័រតាប់ឡូអីបាទ
nó thay sạch tại mình đâu mà chỉ mỗi nâng cao prapra đây thay to mình tên mà đòi giọt chất tóc đặt đòi sờ lạnh mình tên mà cứ nó sạch làm cương đi mà nó thay sạch tại mình đâu hay dùng mưa từ khăn nông mà cười nhá chỉ mỗi nâng làm bông này kia ấy cứ ở miệng bắp bay cái cương cho cứ nó sạch lo thì ở tại mình đâu mà chỉ mỗi nâng cao vậy đi cương cho nó sạch tại mình đâu mà còn tại cả ấy cứ nơi ប្រើស្រោមពូកកម្មញ្ញៃសិនបាទពុកម៉ែមកពូបាទមិនទាន់មានការដូរស្រោមពូកទេបាទគឺនៅស្រោមពូកកម្មញ្ញៃសិនតែម្ដងហើយពុកម៉ែមកពូបាទឃើញជាមួយនឹងកាយបាទតនីជូនមកកាយស្អាតមែនតើបាទនេះកាយស្អាតមែនតើបាទតនីជូនឡានអត់មានកាត់តឡានអត់មានស្ងោថ្នាំបាទពុកម៉ែមកពូហើយយើងមើលក្លុកកលៀតបាទក្លុកកលៀតនេះក៏ស្អាតដែរបាទពុកម៉ែមកពូបានឃើញហើយក្លុកកលៀតគឺនៅថ្មីមែនតើបាទខ្ចីអត់មានទាស់ទេ បាទអញ្ចឹងយើងមកមើលផ្នែកខាងក្រោយបន្តិចទៀតបាទជាមួយនឹងស្រោមពុកដូចគ្នាបាទផ្នែកខាងក្រោយបាទពុកម៉ែមកពូបានឃើញហើយគឺនៅថ្មីស្អាតមែនតើបាទនេះជាមួយនឹងសាច់ជ័រឡំពងហ្នឹងគឺអត់មានបាក់បែកទេបាទជាមួយនឹងស្រោមពុកស៊ីតនេះគឺអត់មានកូចខាតអីដែរបាទហើយយើងទៅមើលផ្នែកខាងមុខបន្តិចបាទពុកម៉ែបងប្អូនជាមួយនឹងតាប់លូអីគឺនៅថ្មីស្អាតតែម្ដងបាទជាមួយនឹងការរៀបចំ นักสะอาดជាមួយនឹងម្ចាស់គាត់ប្រើថែបាទឡាននេះគឺម្ចាស់ប្រើផ្ទាល់ដែរម្ដងបាទនៅថ្មីស្មាតអត់មានតោះទេបាទមកម៉ាស៊ីនត្រជាក់ត្រជាក់រងាដែរម្ដងបាទម៉ាស៊ីនត្រជាក់ត្រងាដែរម្ដងបាទថ្មីណាស់ឡានគ្រឿងនេះបាទហើយនេះកាយនេះពុកម៉ែបងប្អូនបានឃើញហើយដូចកាប់បង្ហាញអញ្ចឹងគឺនៅថ្មីស្មាត បាទមានតោះនេះគាត់កាយគឺនៅថ្មីខ្ចីញញតែម្ដងបាទអញ្ចឹងលេខមកមើលផ្នែកគូតក្រោយវិញម្ដងបាទបាទជាមួយនឹងគូតក្រោយនេះបាទកាយខ្ជូរនេះគឺនៅស៊ីននឹងអស់បាទមិនទាន់មានការធ្វើឬក៏បុកបាយទេបាទទាំងសងខាងតែម្ដងគឺនៅស៊ីនតែម្ដងបាទបងប្អូនបាទជាមួយនឹងក្លុកកលៀតបាទជាមួយនឹងកង់សាគូឯងគឺនៅស៊ីនបាទសាច់ដែកខ្ចីមែនតើបាទបងប្អូនបានឃើញហើយបាទ តានេះអត់មានពុកអត់មានច្រេះសុបិតតែបន្តិចបាទពុកម៉ែបងប្អូនមកឃើញហើយបាទសម្រាប់ពុកម៉ែបងប្អូនដែលចំណាប់អារម្មណ៍បាទគុំភ្លេចជាមួយនឹងតូចតាកូរ៉ូឡាបាទជាមួយនឹងក្លុកកលៀតនេះពុកម៉ែបងប្អូនបានឃើញហើយគ្មានច្រេះសុបិតតែបន្តិចណាពុកម៉ែបងប្អូនបានឃើញហើយនេះគ្មានច្រេះទេបាទទេពុកម៉ែបងប្អូនបានឃើញហើយគ្មានច្រេះគ្មានពុក អីបន្តិចទេបាទសាច់ដែកនឹងខ្ជិញញញតែម្ដងបាទបាទសម្រាប់ពុកម៉ែបងប្អូនដែលមានចំណាប់អារម្មណ៍ហើយជាមួយនឹងសោតេឡេស៊េរីថ្មីទំនើបតែម្ដងបាទជាមួយនឹងសោតេឡេបាទ សោតេឡេបាទចុចអត់លឺសំឡេងតែតែលុកអីគឺដំណើរការល្អបាទជាមួយនឹងតេឡេថ្មីស្អាតតែម្ដងហើយសម្រាប់ពុកម៉ែដែលមានចំណាប់អារម្មណ៍ក្នុងការប្រើប្រាស់ជាមួយនឹង Toyota Corolla ស៊េរីឆ្នាំ 98 ដែលមានផ្លាកលេខខ្ពស់តែម្ដងគឺផ្លាកលេខ PSO ពុកម៉ែបងប្អូនអាចខលសាកសួរដែលមានលេខទូរស័ព្ទខ្ញុំបាទផ្លេងក្នុងក្រុមនៃវីដេអូឬក៏ពុកម៉ែបងប្អូនមកមើលដល់ទីតាំងផ្ទាល់ក៏បានបាទសម្រាប់ពុកម៉ែបងប្អូនដែលនិយមតាមដានតាមបណ្ដាញ YouTube ដែល ជាមួយនឹងឆានែលខ្ញុំបាទសុខហេងសូមសូមជួយចុចសញ្ញាកណ្ដឹងឬចុចពាក្យថាជីវដើម្បីបន្តការតាមដានវីដេអូខ្ញុំបាទថ្មីៗជារៀងរាល់ថ្ងៃបាទសូមអរគុណ